មជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាចូលឆ្នាំថ្មីភ្លាមលោកខាត់ James Spray កដោភរិយាបណ្ដុលចិត្តជាផ្ទះវិឡាដ៏ស្កំស្កៃតែម្ដងដើម្បីឲ្យជ្រាបកាន់តែច្បាស់អំពីរឿងរ៉ាវរបស់តារាចម្រៀងលោកខាត់ James សូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្ថបទព័ត៌មានយើងខ្ញុំតែមុននឹងឈានចូលដល់ព័ត៌មានមួយនេះកាន់តែលម្អិតសូមប្រិយមិត្តចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងជាការពិតណាស់ដូចដែលប្រិយមិត្តបានជាប្រិយបង្ហាញថាតារាចម្រៀងដ៏ល្បីប្រចាំផលិតកម្ម Sunday គឺលោកខាត់ James ដែលត្រូវបានវហាជនទទួលស្គាល់និងកោតសរសើរចំពោះស្នាដៃរបស់លោកនៅលើវិថីសិល្បៈគួររំលឹកដែរថាតារាចម្រៀងរៀងសង្ហារុកនេះបានសាងស្នាដៃជាច្រើនជូនមហាជនគ្រប់ស្រទាប់វណ្ណៈជាមួយនឹងបទចម្រៀងពីរោះរំដំចិត្តអ្នកទស្សនាមិនតិចមិនចេះជំនាញទាំងចម្រៀងចាស់និងសមិទ្ធផលថ្មីបច្ចុប្បន្នរបស់លោកបន្ថែមទៀតដោយឡែកកាលពីពេលម្សិលមិញនេះតារាចម្រៀងប្រុសប្រចាំផលិតកម្ម Sunday លោកខាត់ James បានបញ្ចេញវីដេអូនៅលើបណ្ដាញសង្គម Facebook ពីការធ្វើវិធីខួបកំណើតជូនភរិយាជាទីស្រឡាញ់ដោយបានសប្រាយភរិយារបស់លោកជាមួយនឹងផ្ទះវិឡាមួយខ្នងដែលមានចាដែលកំពុងតែស្ថិតនៅក្នុងការសង់សង់នៅឡើយដោយឡែកលោកខាត់ James បានសរសេរនៅ Caption ថាសប្រាយបានសម្រេចរីករាយថ្ងៃខួបកំណើតណាប្រពន្ធសម្លាញ់ប្តីជូនពរឲ្យអូនជួបតែសំណាងល្អពេញមួយជីវិតស្នាមញញឹមរបស់អូនគឺជាភាពជោគជ័យរបស់បងនៅក្រោយភាពជោគជ័យរបស់បងគឺមានចំណែករបស់អូនគ្រាន់តែបានអាន caption របស់លោកខាត់ James រួចក៏បានបញ្ជាក់យ៉ាងពិតប្រាកដនៅអត្តន័យស្នេហារវាងគូស្វាមីភរិយារូបនេះនឹងច្បាស់ណាស់ប្រាកដជាធ្វើឲ្យអ្នកគាំទ្ររំភើបញាប់ញ័រច្រណែនត្រេកអរជំនួសយ៉ាងណាទេដោយចម្រៀងចាដោយតារាចម្រៀងរូបសង្ហានេះពិតជាសុភាពបរិសុទ្ធពោពេញទៅដោយភាពផ្អែមល្ហែមលោកលឿននឹងការជួយចិត្តទុកដាក់ចំពោះឧត្តមភរិយាជាខ្លាំងមិនសរសើរមិនបានមែនចាដូច្នេះតបតព័ត៌មានតកតងទៅនឹងរឿងរ៉ាវរបស់លោកខាត់ James ដែលថ្ងៃខួបកំណើតរបស់ភរិយាជាទីស្រឡាញ់របស់លោកលោកមានកដោយ៉ាងពិសេសគឺផ្ទះវិឡាដ៏ធំស្កឹមស្កៃជូនភរិយាមិនត្រឹមតែប៉ុណ្ណោះទេជាពិសេសសារជូនពរដ៏សែនមានន័យនឹងស្ដាប់ហើយពុតជារំភើបនឹងមានភាពកក់ក្ដៅខ្លាំងណាស់នេះពុតជាសាដ៏មានន័យដែលមិនអាចយកលុយទៅទិញភាពកក់ក្ដៅនេះបានមែនប្រភេទយារបស់លោកខាត់ James មានសំណាងខ្លាំងណាស់ថែមទាំងមិនដឹងជាសប្បាយរីករាយនឹងរំភើបប៉ុណ្ណាទេក្រោយពីបានអានសារដែលស្វាមីរបស់ខ្លួនបានជូនពរយ៉ាងមានអត្ថន័យបែបនេះចាដូច្នេះអត្ថបទព័ត៌មានតកតឹងទៅនឹងរឿងរ៉ាវលោកខាត់ James គឺមានតែប៉ុណ្ណឹងតាមបងងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីៗបន្ថែមនោះសូមប្រិយមិត្តចុច Subscribe និង Like សូមអរគុណ។